3 កក្កដា 2019 ជាថ្ងៃមរណភាពរបស់ប៉ាខ្ញុំនៅឆ្នាំ 1976 បាទប៉ាខ្ញុំបានបង្កើតស្នាដៃដ៏អស្ចារ្យមុនឆ្នាំ 75 បងប្អូនណាជំរុំទី1សសរទី1ត្រូវបានដាំដោយប៉ាខ្ញុំនៅហាន់ជ័យបងប្អូនណាបាទហើយយប់នោះក៏ជាយប់ថ្ងៃដែលខ្ញុំបើកវាំងននឲ្យក្រុមសិល្បៈនាពេលនោះដែរគឺនៅឆ្នាំ 1974 បងប្អូនណាប៉ាខ្ញុំពិតជាអស្ចារ្យណាស់ហើយអ្នកស្រីអៀងធីរិតដែលគាត់ប្រកាន់តឹងរឹងនោះគាត់មិនបានយល់ស្របទេក៏ប៉ុន្តែពេលនោះជាទៅដើម្បីជ័យជំនះនឹងឯករាជ្យបាទហើយលុយក៏ត្រូវបានបង្កើតបងប្អូនណានៅឆ្នាំ 1975 គឺប៉ាខ្ញុំជាអ្នកបង្កើតបងប្អូនណាលុយត្រូវបានដឹកនៅខែមិថុនាមកដល់ក្រុងកំពង់ចាមហើយត្រូវបានចាយជានិមិត្តរូបដោយប៉ាខ្ញុំនៅឯស្រែវាលឃុំវិសរជ្រៃស្រុកស្ទឹងត្រង់អ្នកស្រីអៀងធីរិតមិនសប្បាយចិត្តទេនាពេលនោះដោយគាត់ប្រកាន់តឹងរឹងពេលនោះគាត់មានពលពតជាបង្អែកបាទហើយពេលនោះពលពតពុំមានអំណាចពេញលេញនៅឡើយទេដោយគាត់មានតែពលពតនួនជាអៀងសារីខៀវសំផនរីឯរដ្ឋាភិបាលក្រមដតីទៀតនៅថ្ងៃទី25ទើបបង្កើតខែសីហាឆ្នាំ 75 បាទទុក្ខសោកវេទនារបស់ប៉ាខ្ញុំបងប្អូនណាគឺអស្ចារ្យណាគាត់បានបង្កើតជំរំហាន់ជ័យមួយដ៏ធំអស្ចារ្យហើយទីនោះគឺជាប្រវត្តិសាស្ត្របាទមានរថយន្តផ្សាយបងប្អូនណាបាទហើយអ្នកដែលបានដឹងនឹងជ្រាបតិចណាបងប្អូនក្រោយមកបច្ចេកជំនះ17មេសាហ្នឹងជំរំហ្នឹងក៏រំសាយចោលទៅហើយបើគ្មានថ្ងៃ17មេសាទេបងប្អូនណាជំរំនោះនឹងคล้ายទៅជាប្រវត្តិសាស្ត្រនៃទីក្រុងខ្មែរក្រហមយ៉ាងពិតប្រាកដរបស់ប៉ាខ្ញុំបាទនេះជាជំហររបស់រណសិរ្សដែលត្រូវទៅបុកជានិច្ចបាទសូមអរគុណហើយខ្ញុំនឹងបកស្រាយនឹងប្រវត្តិសាស្ត្រមួយចំនួនដែលប៉ាខ្ញុំបានបន្សល់នឹងរាយរាប់ប្រាប់ខ្ញុំបាទហើយយប់នោះអស្ចារ្យណាបងប្អូនណាវាំងននត្រូវបានបើកដោយដៃខ្ញុំបងប្អូនណាវាំងននសិល្បៈបាទហើយដើមសសរទី1ត្រូវដាំដោយប៉ាខ្ញុំដែរអរគុណជំរុំហាន់ជ័យដ៏អស្ចារ្យបាទហើយក៏មានបទចម្រៀងរបស់ប៉ាខ្ញុំនៅឆ្នាំនោះនឹងលោកទីគៀដែលជាដាប់ទី5រណសេរហ្នឹងក៏បាននិពន្ធបទចម្រៀងហៅថាចម្រៀងកងរំដោះហាន់ជ័យហើយគាត់ត្រូវបានគេសម្លាប់នៅថ្ងៃទី20សីហា 1976បានមួយខែស្លាប់ម្នាក់ណាបងប្អូនណានេះជាការឈឺចាប់ណាបងប្អូនជ្រាបទេយើងសេរីខៀវសំផនពលពតនិងអៀងធីរិតនឹងគាត់ប្រកាន់តឹងរឹងណាគាត់មិនអោយមានការចាយលុយទេចឹងហើយគាត់ក៏ចាប់ផ្ដើមបោះសម្អាតបាទជាដំបូងនោះវ៉នស៊ីងលីនៅថ្ងៃទី20បងប្អូននៅថ្ងៃទី16នៅផ្លូវជាតិលេខ1បាទ76នោះបាទវ៉នស៊ីងលីបងប្អូនណាបន្ទាប់មកប៉ាខ្ញុំគឺនៅថ្ងៃទី20ខែកក្កដាបន្ទាប់មកគឺលោកទីគៀនៅថ្ងៃទី20ខែសីហា76ដូចគ្នាបងប្អូនណាហើយវ៉នស៊ីងលីហ្នឹងគាត់សម្លាប់ឬក៏យ៉ាងម៉េចទេក៏ប៉ុន្តែបាត់ខ្លួននៅផ្លូវជាតិលេខ1តែម្ដងគឺស្របពេលនឹងគុកទួលស្លែងទៅបានដំណើរការនៅឆ្នាំ 1976 ហ្នឹងគាត់គឺចាប់ណាក្នុងរបបនោះក្នុងការនោះពលពតពុំទាន់មានអំណាចពេញលេញចឹងនិយាយគឺថាក្រោយមកគាត់ក៏មានអំណាចពង្រឹងបាទជួររដ្ឋាភិបាលរបស់គាត់ហ្នឹងនៅថ្ងៃទី25សីហា 1975 បាទមុននោះក៏អត់ទាន់មានអំណាចទេគឺការចង្អុលដោយរណសិរ្សមានន័យថាលុយត្រូវតែមានចាយបាទក្នុងនោះប៉ាខ្ញុំមាន3រូបមកណាលោកវ៉នស៊ីងលីប៉ាខ្ញុំនិងលោកទីគៀគាត់3នាក់ហ្នឹងតែខាត់ត្រូវតែមានលុយចាយបាទបងប្អូនឃើញទេលុយបានបោះពុំឲ្យស្រេចមកដល់ខេត្តកំពង់ចាមបងប្អូនណាគឺនៅខែមិថុនាហ្នឹងលុយដឹកមកដល់ហើយថ្ងៃទី16ហ្នឹងត្រូវបានចាយជានិមិត្តរូបដែលប៉ាខ្ញុំហ្នឹងនៅឯស្រែវាលបាទក្រោយមកអ្នកស្រីទីរិតគាត់ថាមិនសប្បាយចិត្តទេហើយគាត់ក៏មិនឲ្យចាយទៅដោយមានពលពតជាក្នុងឯកបងប្អូនណាបាទពលពតមិនស្ថិតក្នុងជួររណសេរទេ
ហើយគាត់ក៏គ្មានឈ្មោះថាជាកម្លាំងមនុស្សពិតធ្វើការពិតនោះគឺគាត់ថាគាត់អត់មានឈ្មោះទេបាទហើយនេះជាប្រវត្តិខ្លះទ្រុសដែលបានកើតឡើងមុនឆ្នាំ75បងប្អូនណាឈឺចាប់ណាបាទខ្ញុំទៅបានសម្លាប់បាទថាស្លាប់ដោយការឈឺចាប់បំផុតបាទ3នាក់ដទៃទៀតក៏ទៅស្លាប់ជាបន្តបន្ទាប់ដោយសារតែលុយហ្នឹងបងប្អូនណាបាទតែលុយដឹកមកដល់ក្រុងកំពង់ចាមហើយបងប្អូនណាបាទពេលនោះយើងបង្កើតជំរំបានហើយដាក់ផែនការបាទ17មេសាគឺចេញពីទីនោះណាបងប្អូនណាបាទបើគ្មានជំរំនោះទេក៏គ្មាន17មេសាដែរនេះជាការពិតហើយខ្ញុំជាកូនពុកគីវបងប្អូនណាប៉ាខ្ញុំគាត់ជាអ្នកដឹកនាំរណសិរ្សពិតប្រកបបាទហើយឆ្នាំជាបន្តបន្ទាប់មកហ្នឹងគឺថាអ្នកស្រីភិរិទ្ធហ្នឹងគាត់ប្រកាន់តឹងរឹងបាទហើយមានជនដៃដល់ដូចជាវ៉នវេតបាទតាដូចបាទគាត់ថាចិត្តជាជនខុសខើបងប្អូនសល់ជីវិតតែពួកគាត់ទេក្រៅពីនោះគឺថាអស់ជីវិតហើយបងប្អូនណា